ទាំងនេះគឺជារថយន្តដែលចោរមិនហ៊ានលួចឡើយទោះបីអ្នកទុកសោនៅខាងក្នុងក៏ដោយហើយរថយន្តចុងក្រោយនឹងធ្វើឲ្យអ្នកណាដែលព្យាយាមលួចវាស្ដាយក្រោយយ៉ាងខ្លាំងចាប់ដើមពី Bugatti Veyron រថយន្តនេះមាន sensor ដែលអាចរៀននិងចងចាំព័ត៌មានគ្រប់យ៉ាងអំពីម្ចាស់រថយន្តពេលមនុស្សចម្លែកម្នាក់អង្គុយលើកៅអីភ្លាមរថយន្តនឹងដឹងភ្លាមភ្លាមវានឹងផ្ញើការជូនដំណឹងទៅរោងចក្រអនុញ្ញាតឲ្យចោរបើកបានឆ្ងាយល្មមឲ្យមានទំនុកចិត្តសិនបន្ទាប់មកបិទម៉ាស៊ីនទាំងស្រុងហើយចាក់សោទ្វារទាំងអស់រហូតដល់ប៉ូលីសមកដល់ បន្ទាប់គឺ Ferrari Enzo រថយន្តនេះប្រើប្រព័ន្ធប្ដូរលេខ 6 Speed Automated Manual ដែលស្មុគស្មាញខ្លាំងរហូតដល់សូម្បីតែអ្នកបើកបរមានបទពិសោធន៍ក៏ពិបាកយល់ដែរម្ចាស់ Enzo គ្រប់រូបត្រូវតែទទួលការបណ្ដុះបណ្ដាលពិសេសដោយផ្ទាល់ពី Ferrari មុនពេលពួកគេត្រូវបានអនុញ្ញាតឲ្យទិញវាប៉ុន្តែរថយន្តចុងក្រោយគឺនៅកម្រិតផ្សេងទៀតទាំងស្រុង Koenigsegg Jesko ពេលមាននរណាម្នាក់ព្យាយាមលួចវាម្ដង រថយន្តបានបិទម៉ាស៊ីនភ្លាមៗហើយតាក់ទងទៅ CEO របស់ Koenigsegg ដោយផ្ទាល់។